Tí mối cứ cha đà ra sầm đanh cơ mạch cơ mà ấm cha cứ nền yên sốc sầm vật đấy cứ chỉ con cho bong không chùm nào bong ôn bay nè cha đại miên sợi tặng bay cha sợ tay mà đón nền yên ca nơi ngay tí mà phải bằng pi khai xây ha cho năm mươi bốn bằng bốn rồi bài bằng bốn nơi rì thân đi phnom bình sập ngay nè bài mái con mưa rụng ní cứ miên ai dụ xem sầm mùi cho năm hai ទី 2 ចាគឺតារាសម្ដែងនិងពិធីការនីថនលក្ខណាកញ្ញាថនលក្ខណាកើតនៅថ្ងៃទី 22 ខែធ្នូឆ្នាំ 1989 ក្នុងស្រុកមណ្ឌលសីមាខេត្តកោះកុងជាកូនស្រីពៅក្នុងចំណោមបងប្អូន 4 នាក់ប្រុសមួយ ស្រី 3 ចាឲ្យគិតត្រឹមចុងឆ្នាំ 2020 នេះមានអាយុ 31 ឆ្នាំហើយ ទី 3 គឺតារាបង្ហាញម៉ូតនិងជាតារាសម្ដែងចាគឺតឹមរដ្ឋា កញ្ញាតឹមរដ្ឋាកើតថ្ងៃទី 7 មករាឆ្នាំ 1986 នៅទីក្រុងបាត់ដំបងជាកូនច្បងក្នុងចំណោមប្អូន 3 នាក់ស្រី 2 ប្រុស 1 បើគិតមកត្រឹមឆ្នាំ 2020 នេះនាងមានអាយុ 34 ឆ្នាំហើយ ទី 4 គឺតួឯកស្រីនៅក្នុងរឿងបំភ្លេចមិនបានចាគឺកញ្ញានីមនីនាតតារាទឹកភ្នែកចានីមនីនាតនេះគឺកើតថ្ងៃទី 6 ខែមេសាឆ្នាំ 1991 ស្រុកកំណើតគឺក្រុងភ្នំពេញជាកូនច្បងក្នុងគ្រួសារហើយបច្ចុប្បន្ននេះមានអាយុ 29 ឆ្នាំ ទី 5 គឺស្រីស្អាតមកពីខេត្តកំពង់ចាមចាកញ្ញាពើលីដាគឺកើតថ្ងៃទី 11 កក្កដាឆ្នាំ 1990 ចាក្នុងចំណោមបងប្អូន 4 នាក់ប្រុសម្នាក់ស្រី 3 នាក់សម្រាប់នេះគឺជាកូនទី 3 បច្ចុប្បន្ននេះលីដាមានអាយុ 30 ឆ្នាំ ទី 6 គឺតារាសម្ដែងនិងពិធីការនីចាស់ដែលមានឪពុកជាមន្ត្រីប៉ូលីសចាស់គង់វងយ៉ាទីជាកូនអ្នកភ្នំពេញកើតនៅថ្ងៃ 18 កុម្ភៈឆ្នាំ 1994 នៅសង្កាត់ចតុមុខជាកូនច្បងក្នុងចំណោមបងប្អូនបង្កើត 3 នាក់ប្រុស 1 ស្រី 2 បច្ចុប្បន្នស្រីស្អាតរូបនេះគឺមានអាយុ 26 ឆ្នាំហើយ ទី 7 គឺតារាស្រីចាស់ ជាពិធីការនីនិងពហុជំនាញចាសម្ដីចាក់ទឹកមិនលិចចាសម្បល់ស្រអែមស្រស់សុភៈកុសុមៈកើតនៅថ្ងៃទី 5 មករា 1992 នៅរាជធានីភ្នំពេញគិតមកដល់ឆ្នាំ 2020 នេះផងដែរគឺមានអាយុ 28 ឆ្នាំជាកូនស្រីពៅនៅក្នុងគ្រួសារមួយដែលមានបងប្អូនបង្កើតចំនួន 3 នាក់ ចាសអញ្ចឹងនេះគឺជាតារាស្រីទាំង 7 ដួងចាដែលដឹងអំពីអាយុពិតក៏ដូចជាស្រុកកំណើតរបស់ពួកគាត់ហើយចាសអញ្ចឹងសុទ្ធសឹងតែជាស្រីស្អាតតែម្ដងចាសអញ្ចឹងឥឡូវនេះយើងក៏លើកមកមើលព័ត៌មានជើងមួយទៀតឯនេះវិញចា ឥឡូវនេះយើងក៏លើកមកមើលតារាល្បីហ្វីលីពីនវិញម្ដងចាដែលធ្វើឲ្យមានការភ្ញាក់ផ្អើលនិងស្រឡាំងកាំងយ៉ាងខ្លាំងបន្ទាប់ពីម៉ារីម៉ាបង្ហោះរូបអង្គរវត្តតែច្រឡំសរសេរថានៅថៃ ចាសចិនតារាល្បីហ្វីលីពីនចាមារៀនរីវ៉ារ៉ាដែលគេស្គាល់ថាជាម៉ារីម៉ាបានបង្ហោះរូបភាពជាមួយនឹងស្វាមីនៅមុខប្រាសាទអង្គរវត្តរបស់កម្ពុជាប៉ុន្តែបែរជាសរសេរថាវិនអ៊ីនថៃឡែនទៅវិញការសរសេរខុសបែបនេះគឺបានធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនរបស់នាងខមមិនឲ្យកែតម្រូវឡើងវិញទោះមិនបានបញ្ជាក់តែគេអាចដឹងថាជារូបភាពចាស់ពេលនាងនឹងស្វាមីមកលេចអង្គរវត្តកាលពីប៉ុន្មានឆ្នាំមុន ត្រឹមរយៈពេលជាង30នាទីនៃការបង្ហោះនេះគឺមានអ្នកប្រតិកម្មរាប់ពាន់នាក់ប៉ុន្តែគេមិនទាន់ឃើញតារាល្បីហ្វីលីពីនរូបនេះកែតម្រូវនៅឡើយនោះទេចាអញ្ចឹងក៏គាត់មកលេងនៅស្រុកខ្មែរប៉ុន្តែបែរជាដាក់ថានៅថៃទៅវិញចាអញ្ចឹងក៏ធ្វើឲ្យបងប្អូនយើងចាកម្ពុជានេះគឺមានការមិនពេញចិត្តជាមួយនឹងការសរសេរខុសបែបនេះនឹងចង់ឲ្យនាងមានការកែតម្រូវឡើងវិញ ចាអញ្ចឹងក៏ប្រហែលនាទីក្រោយមកនេះគឺមិនទាន់បានឃើញកែទេប៉ុន្តែឥឡូវនេះដែរគឺយើងបានឃើញហើយគឺគាត់
ចានៅពេលដែលគាត់សរសេរ caption ចាជាលើកទី3ហ្នឹងទើបគាត់បានកែឡើងវិញថាចា Cambodia ហើយបានដាក់រូប sticker ចា love ផងដែរចាគឺយើងក៏លេចមកមើលចា Facebook មួយដែលមានឈ្មោះថា Pinani ហ្នឹងគឺគាត់បានសរសេរថា caption 3ដងបានចេញ Cambodia ឌឺហ្មងខ្លាយជាចៃតារាហើយមករៀនចាអញ្ចឹងដាក់មេដៃចុះក្រោមមួយបានន័យថាជាការមិនពេញចិត្តនៅពេលដែរចាមានអ្នកដែលគាត់ផន់ច្រឡំថាទឹកដីរបស់ប្រទេសកម្ពុជាយើងទៅជាទឹកដីថៃទៅវិញអញ្ចឹងសម្រាប់បងប្អូនកម្ពុជាយើងគឺគាត់បានដឹងហើយតទៅទាំងទៅនឹងប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាអញ្ចឹងទឹកដីអង្គរដ៏បវរនៃយើងគឺជាស្នាដៃជាការសាងសង់ឡើងដោយស្ដេចរបស់ប្រទេសកម្ពុជាយើងតាំងពីសម័យបុរាណកាលមកចាអញ្ចឹងមិនអាចចាបរទេសផ្សេងហ្នឹងគឺគាត់ផន់ច្រឡំចាថាជាទឹកដីរបស់អ្នកណាផ្សេងទៀតគឺធ្វើឲ្យខ្មែរយើងមិនពេញចិត្តនោះទេចាចឹងខ្ញុំក៏សូមបញ្ចប់តកតងទៅនឹងចាព័ត៌មាន2តកតងតារាខ្មែរក៏ដូចជាការផន់ច្រឡំរបស់តារាហ្វីលីពីនដែលបានសរសេរថាចាបង្គោលវត្តនៅក្នុងទឹកដីថៃចាបញ្ចប់តែត្រឹមប៉ុណ្ណេះមានជាពាក្យបិយអ្វីលោកអ្នកអាចខមមិននៅខាងក្រោមបានចាចាឲ្យ complete ចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីពី channel នាងខ្ញុំជាបន្តទៀតនៅក្នុងពេលនេះក៏សូមអរគុណសូមជម្រាបលា